កំពុងថាទោះតែដកលើតនកម្មចេញសិនទៅក្របធនជាតិរុស្ស៊ីអាចទៅដល់ទីផ្សារអន្តរជាតិបានប្រមុខ UN ប្រមានថាអតិពលសង្គ្រាមអ៊ុយក្រែនជាលើពិភពលោកកាន់តែអាក្រក់ទៅអាក្រក់ទៅហើយជម្រើសតែមួយគត់គឺបញ្ចប់សង្គ្រាមរុស្ស៊ីប្រាប់អ៊ុយក្រែនឲ្យទទួលកົດត្រឹមបោះស្មាតមនៅក្នុងកម្ពុជាដើម្បីនាំចេញក្របធនជាតិចិនបារម្ភថា ច <Giro> ូលអាចនាំនឹងមេរោគកូវីដ19ពីកូរ៉េខាងជើងចូលទីក្រុងកបៃព្រំដែនវៀតណាមពិចារណាកាត់បន្ថយពន្ធលើប្រេងឥន្ធនៈដើម្បីជួយស្រោបបន្ទុកប្រជាជន មនការីគរុបនិងជ ريب សួរប្រិមត្តទរតេសនាជុនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយប់នេះពីអង្គភាពសាព័ត៌មាន SBMNews កម្មវិធីមួយនេះគឺមានការផ្សាយជូលរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅដែលនៅក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាទលីជាអ្នកសម្របសម្រួលប្រិមត្តទរតេសនាជុនជាទីមេត្រីសម្រាប់រាត្រីនេះគឺយើងមានព័ត៌មានលម្អងដែលទាក់ទងទៅនឹងការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែន ការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនបានធ្វើឲ្យស្បៀងអាហារពិភពលោករងនូវផលប៉ះពាល់យ៉ាងខ្លាំងខណៈដែលពួកលោកខាងលិចកំពុងតែដុតដៃដុតជើងសម្រួលទៅដល់ការยอมចាញ់នៅអាហារពីប្រទេសអ៊ុយក្រែននិងប្រទេសរុស្ស៊ីហើយស្របពេលជាមួយគ្នានេះដែរវាមានក្រេមឡាំងបានលើកឡើងថាទាល់តែដកទណកម្មចាញ់សិនទើបក្របធនយោជិតរុស្ស៊ីអាចទៅដល់ទីផ្សារអន្តរជាតិបាន វិមានក្រែមឡាំងខ່າតតាល់តែដកតនកម្មចេងសិនទៅគ្រប់ធនយាចរុស៊ីអាចទៅដល់ទីផ្សារអន្តរជាតិបានវិមានក្រែមឡាំងបានបញ្ជាក់ថាតនកម្មរបស់លោកខាងលិចប្រឆាំងនឹងទីក្រុងមូស្គូត្រូវតែដកចេញទៅគ្រប់ធនយាចរុរបស់រុស៊ីត្រូវបានបញ្ជូនទៅទីផ្សារអន្តរជាតិ អ្នកនាំពាក្យវិមានក្រមឡាំងលោកដីមិត្រីផេសកូវកាលពីថ្ងៃពុធទី8ខែមិថុនាបានប្រាប់អ្នកយកព័ត៌មានថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយថាដើម្បីឲ្យបរិមាណគ្រាប់ទុញ្ញជាតិរបស់រុស្ស៊ីត្រូវបានចាយច່າຍទៅកាន់ទីផ្សារអន្តរជាតិការដាក់ទណ្ឌកម្មដោយផ្ទាល់និងដោយប្រយោលប្រឆាំងនឹងរុស្ស៊ីត្រូវតែបានដកចេញលោកបានបន្តថាទណ្ឌកម្មដែលលោកខាងលិចបានដាក់ក្នុងការឆ្លើយតបចំពោះការលុកលុយរបស់រុស្ស៊ីមកកាន់អ៊ុយក្រែនកំពុងប៉ះពាល់ ដល់ការធានារ៉ាប់រងលឺការដឹកជញ្ជូនការបងប្រាក់និងការជូទៅកាន់កម្ពុជាផែអឺរ៉ុបអ៊ុយក្រែននិងរុស្ស៊ីរួមគ្នាមានចំនួនជិត1ភាគ3នៃការផ្គត់ផ្គង់ស្រូវសាលីសកលខណៈដែលរុស្ស៊ីក៏ជាអ្នកណែនាំចេញជីដ៏សំខាន់ឲ្យអ៊ុយក្រែនជាអ្នកផ្គត់ផ្គង់ពោត និងប្រេងផ្កាជុករត់ដ៏សំខាន់ការនាំចេញក្របទុញ្ញជាតិរបស់អ៊ុយក្រែនត្រូវបានមិនឈប់ដោយសាររុស្ស៊ីបានកម្ពុងផែសមុទ្រខ្មៅរបស់ពួកគេប៉ុន្តែទីក្រុងមូស្គូបានស្ដីបន្ទោសការបរាជ័យរបស់អ៊ុយក្រែនក្នុងការបោះសំអាតមីនចេញពីកម្ពុងផៃរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេជីឡារូវបានបញ្ជាក់កាលពីថ្ងៃពុធថាភារកិច្ចគឺស្ថិតនៅលើអ៊ុយក្រែន ក្នុងការដោះស្រាយបញ្ហាជុំយការដឹកជញ្ជូនក្របធនយជាតិដោយការដោះមីនតាមបទយោបាយនានាទៅកាន់កំពង់ផែហើយថាទីក្រុងមូស្គូមិនចាំបាច់ຈັດវិធីនានាការអ្វីទេព្រោះទីក្រុងគីវបានធ្វើការសន្យាវិយរួចហើយលោក Peskov និងលោក Larou ទាំងពីរអ្នកបានចោទប្រកាន់ថាការនោមជិញក្របធនយជាតិរបស់អ៊ុយក្រែនទៅកាន់ទីផ្សារពិភពលោកមានតែចំនួនតិចតួចប៉ុណ្ណោះលោក Peskov បានលើកឡើងថា តាមដែលយើងដឹងមានក្របខណ្ឌធនយជាតិទឹកជាងប្រជាជនអ៊ុយក្រែននិយាយมันចាំបាច់នយោបាយបំផ្លើអំពីសារៈសំខាន់នៅក្នុងទុនបម្រុងក្របខណ្ឌធនយជាតិទាំងនោះទេអធិបតេយ្យរបស់វាទៅលើទីផ្សារអន្តរជាតិគឺมันមានទេ ជាមុខនេះនោះលោកលារូវបានចោទប្រកាន់លោកខាងលិចថាបានបំផោងបញ្ហាតេតទងនឹងការនាំចេញក្របធនជាតិរបស់អ៊ុយក្រែនទៅជាមហន្តរាយពិភពលោកយោងតាមអង្គការស្បៀងអាហារនិងកសិកម្មនៃអង្គការសហប្រជាជាតិអ៊ុយក្រែនគឺជាប្រទេសនាំចេញស្រូវសាលីធំជាងគេទី5នៅលើពិភពលោកជាមួយនឹងការនាំចូលចំណាយទីផ្សារពិភពលោកចំនួន10ភ្នាក់ក្នុងប៉ុន្មានឆ្នាំថ្មីថ្មីនេះគាត់បញ្ជាក់ថាបន្ទាប់ពីការឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនបានជំរុញឲ្យដំណ័យក្របធនជាតិ ជាតិប្រេងឆាប្រេងនឹងជីឡើងថ្លៃយ៉ាងគំហុកកាលពីថ្ងៃទី7ខែមិថុនារដ្ឋមន្ត្រីការពារជាតិរុស្ស៊ីនិងតូគីបានពិភាក្សាអំពីច្រករបៀងនាំចេញក្របធនជាតិដ៏មានសក្តានុពលពីអ៊ុយក្រែនក៏ដូចជាស្ថានភាពនៅភ ieck ខាងជើងប្រទេសសេរីប្រធានទូតឯកអគ្គរដ្ឋទូតជាទីមិត្តស្រងគ្រាមអ៊ុយក្រែននិងរុស្ស៊ីបានអស់បន្លាយអស់រយៈពេលជាង3ខែមកហើយ ប្រមុខ UN បានព្រមានថាអធិពលសង្គ្រាមអ៊ុយក្រែនជះអធិពលមកលើពិភពលោកកាន់តែអាក្រក់ទៅអាក្រក់ទៅហើយជំរុញតែមួយគត់គឺបញ្ចប់សង្គ្រាម។ប្រមុខ UN ព្រមានថាអធិពលសង្គ្រាមអ៊ុយក្រែនជះលើពិភពលោកកាន់តែអាក្រក់ទៅអាក្រក់ទៅហើយជំរុញតែមួយគត់គឺបញ្ចប់សង្គ្រាម។ ប្រធានអង្គការសហប្រជាជាតិលោកអានតូនីញូគូតេរេសបាននិយាយថាផលវិបាកសម្រាប់ពិភពលោកដែលបង្កឡើងដោយការលុកលុយរបស់តប روس ីទៅលើប្រទេសអ៊ុយក្រែនកាន់តែអាក្រក់ទៅអាក្រក់ទៅដែលក្នុងនោះមនុស្សប្រហែល1600លាននាក់កំពុងទទួលរងនូវផលប៉ះពាល់ អក <oticality> ្សលិកាទីកាយុណរូបនេះកាលពីថ្ងៃពុធទី8ខែមិថុនាបាននិយាយថាផលប៉ះពាល់នៃสงครามលើសន្តិសុខស្បៀងធមពុលនិងហេរញ្ញវត្ថុគឺជាលក្ខណៈធ្ងន់ធ្ងរនិងកាន់តែជ្រៅជាពិសេសលោកក៏បានបញ្បង្ហាញអំពីរបាយការណ៍ទី2របស់អង្គការសហប្រជាជាតិជុំវិញផលប៉ះពាល់នៃជម្លោះสงครามនេះ តាំរាជារ៉យទ័រលោកកូតូរេសបានបន្តថាសម្រាប់មនុស្សនៅជុំវិញពិភពលោកសង្គ្រាមកំពុងតែគម្រាមកំហែងបញ្ចេញរលកនៃភាពអត់ឃ្លាននិងទូររៈផលដែលមិនធ្លាប់មានពីមុនមកដែលបន្សល់ទុកនៅភាពវឹកវរផ្នែកសង្គមនិងសេដ្ឋកិច្ចលោកបានសង្កត់ធ្ងន់ថាវិបត្តិស្បៀងអាហារនៅឆ្នាំនេះក៏អាចរីករាលដាលដល់ឆ្នាំក្រោយផងដែរ លោកបានលើកឡើងថាមានតែវិធីមួយគត់ដើម្បីបញ្ឈប់នៅជោះនេះគឺការឈលៀនពានរបស់រុស្ស៊ីលើអ៊ុយក្រែនត្រូវតែបញ្ចប់ប្រធានស្ថាប័នពិភពលោកនោះបាននិយាយថាលោកបានស្នើឲ្យសហការីជួយស្វែងរកនៅកញ្ចប់នៃកិច្ចព្រមព្រៀងដែលអនុញ្ញាតឲ្យមាននៅការនាំចិញ្ចឹមនៅអាហារដែលផលិតនៅអ៊ុយក្រែនប្រកបតដោយសេរីភាពនិងសេរីភាពតាមរយៈសមត់ខ្មៅរួមជាមួយនឹងការចូលទៅកាន់ទីផ្សារពិភពលោកសម្រាប់ម្ហូបអាហារនិងជីរបស់រុស្ស៊ី របាយការណ៍របស់អង្គការសហប្រជាជាតិដែលដឹកនាំសុសេះដោយអ្នកការទូតលោកស្រី Rebeka Grispen និយាយថាប្រទេសចំនួន94ដែលត្រូវបានបានប្រមាណមានប្រជាជនប្រហែល1.6ពាន់លាននាក់ត្រូវបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរ ក្នុងរបាយការណ៍នេះបាននិយាយថាសង្គ្រាមអាចកើនឡើងចំនួននៃប្រជាជនដែលគ្មានសវត្ថភាពនឹងខ្វះនូវស្បៀងអាហាររហូតដល់47លាននាក់នៅក្នុងឆ្នាំ2022ដែលនាំឲ្យមានក្នុងការកើនឡើងទៅដល់333លាននាក់នៅដំណាច់ឆ្នាំនេះយោងទៅតាមរបាយការណ៍បានលើកឡើងថាភាពក្រីក្រខ្លាំងនៅមជ្ឈមបូព៌ានិងអាហ្វ្រិកខាងជើងអាចនឹងកើនឡើងរហូតដល់2.9លាននាក់នៅឆ្នាំ2022ខណៈនៅអាស៊ីខាងត្បូង500លាននាក់កំពុងប្រឈមទៅនឹងហានិភ័យ ព្រឹទ <Arduino> ្ធតរទេសនីជនជាទីមេត្រីគណៈដែលការក្ដုတ်គងនឹងស្មៀងអាហារពីរុស្ស៊ីនៅអ៊ុយក្រែនកំពុងតែមាននឹងការកកស្ទះនោះរុស្ស៊ីបានប្រាប់អ៊ុយក្រែនឲ្យទទួលកុសត្រូវបោះស្មាតមីននៅកំពង់ផែដើម្បីยอมជញ្ជ័យនៅក្នុងក្របធនយាចិត្តរុស្ស៊ីប្រាប់អ៊ុយក្រែនទទួលខុសត្រូវបោះសម្អាតមីននៅកំពង់ផែដើម្បីยอมជញ្ជ័យក្របធនយាចិត្ត រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីឡារូបាននិយាយថាប្រទេសអ៊ុយក្រែនត្រូវទទួលខុសត្រូវក្នុងការបោះសំអាតមីនលើកម្ពុងផាយរបស់ខ្លួនដើម្បីដោះស្រាយបញ្ហាការនាំចេញគ្រាប់ធញ្ញជាតិទៅកាន់ទីផ្សារពិភពលោកលោកឡារូនៅថ្ងៃទី8មិថុនាបានលើកឡើងថារុស្ស៊ីមិនចាំបាច់ទទួលខុសត្រូវលើអ្វីទាំងអស់ព្រោះខ្លួនបានធ្វើការបដិញ្ញាចិត្តជាចាំបាច់រួចហើយ លោកបានថែមថាបញ្ហាចម្បងគឺថាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡេនស្គីបានបដិសេធទាំងស្រុងក្នុងការដោះស្រាយបញ្ហាកម្ពុងផែនេះក្រុមកិច្ចពិភាក្សាជាមួយសមាភិកគីតូគីលោកមេឡុតខារូសូក្លូលោកបានថ្លែងដូចនេះថាយើងប្រកាសជារៀងរាល់ថ្ងៃថាយើងត្រៀមខ្លួនជាស្រេចដើម្បីធានាសវត្ថិភាពរបស់នាវាដែលចាកចេញពីកម្ពុងផែអ៊ុយក្រែនឆ្ពោះទៅកាន់ឈូងសមុទ្របូផូរុស ដោយសហការជាមួយនឹងប្រទេសតូគីលោកបន្តថាដើម្បីដោះស្រាយបញ្ហានេះកតាចាំបាច់មានតែមួយគត់គឺតម្រូវឲ្យប្រជាជនជាតិអ៊ុយក្រែនអនុញ្ញាតឲ្យនីវៀចេញពីកម្ពុងផែរបស់ពួកគេដោយការបោសសម្អាតមីនឬដោយកំណត់ជ្រោករបៀងដែលមានសវត្ថិភាពគាត់បញ្ជាក់ថាអ៊ុយក្រែនគឺជាប្រទេសនាំចេញក្របធនជាតិទៅធម៌បំផុតមួយរបស់ពិភពលោកឲ្យបណ្ដាប្រទេសលោកខាងលិច បានចោទប្រកាន់រុស្ស៊ីថាបានជំរុញពិភពលោកឲ្យខិតកាន់តៃចិត្តនិងគ្រោះអត់ឃ្លានដោយសារការបិទច្រកសមុទ្រខ្មៅរបស់អ៊ុយក្រែនយ៉ាងណាមិញទីក្រុងមូស្គូបាន decydate ការទទួលខុសត្រូវចំពោះវិបត្តិស្បៀងអាហារអន្តរជាតិដែលបន្តຕົនកម្មលោកខាងលិចព្រមិមទូតឯកអគ្គរដ្ឋទូតជីទីមេត្រីក្រោយពីការប្រកាសរបស់ទីក្រុងព្យុងយ៉ាងអំពីការឆ្លងនៃជំងឺ Covid-19 នៅក្នុងស្រុក ជនបារម្ភថាខ្យល់អាចនឹងនាំមេរោគកូវីដ -19 ពីប្រទេសកូរ៉េខាងជើងចូលទៅកាន់ទីក្រុងក្បែរតំណឹងព្រំដែននៃប្រទេសចិនជនបារម្ភថា កម្ពុជាអាចនាំមេរោគកូវីដ19ពីប្រទេសកូរ៉េខាងជើងចូលទីក្រុងកបែបព្រំដែនមន្ត្រីនៅទីក្រុងរបស់ប្រទេសជិនមួយដែលជាប់ព្រំដែនជាមួយនឹងប្រទេសកូរ៉េខាងជើងបានលើកឡើងថាពួកគេមិនអាចដឹងថាតើការឆ្លងថ្មីនៃជំងឺកូវីដ19បន្តកើតឡើងមានពីពេលណានោះទេហើយសង្ស័យថាកម្ពុជាអាចនាំមេរោគកូវីដ19ពីប្រទេសកូរ៉េខាងជើងទោះបីជាត្រូវបិទគប់តាំងពីចុងខែเมษาក៏ដោយក៏ករណីប្រចាំថ្ងៃកំពុងកើនឡើងនៅទីក្រុង ដ անդ ុងប្រតិជនដែលជាទីក្រុងដែលមានប្រជាជនចំនួន219,000នាក់ភ្នាក់ងារនៃអ្នកឆ្លងដែលបានរកឃើញនៅក្នុងសហគមន៍ក្នុងអំឡុងសប្តាហ៍មុនมันបាននៅខាងក្រៅបរិវេណលំនៅឋានរបស់ពួកគេយ៉ាងហោចណាស់4ថ្ងៃមុនពេលធ្វើរោគវិនិច្ឆ័យរបស់ពួកគេ នេះបយងតាមមជ្ឈមណ្ឌលគ្រប់គ្រងជំងឺរបស់ទីក្រុងខណៈពេលដែលមេរោគកំពុងតែផ្ទុះឡើងនៅកន្លែងផ្សេងផ្សេងទៀតនៅក្នុងប្រទេសចិនរួមទាំងតំបន់ភៀកខាងជើងប្រទេសនេះផងដែរក្រមមន្ត្រីចិនបាននិយាយថាពួកគេមិនអាចរកឃើញប្រភពនៃការឆ្លងបានទេយោងតាមការជួនដំណឹងរបស់រដ្ឋាភិបាលបានឲ្យដឹងថាខ ঞ্চল អាចនាំមេរោគ COVID-19 ពីប្រទេសកូរ៉េខាងជើងដោយអាជ្ញាធរបានជំរុញឲ្យប្រជាជនដែលរស់នៅតាមដងតលេយ៉ាលូ ដែលហោកកាត់ប្រទេសទាំងពីរឲ្យបិទបង្អួចរបស់ពួកគេនៅថ្ងៃដែលមានខ្យល់បោកបក់ខ្លាំងអ្នកស្រុកដានដងម្នាក់សុំមិនបញ្ចេញឈ្មោះបាននិយាយថាពួកគេក៏ត្រូវបានស្នើសុំឲ្យទៅធ្វើតេស្តញឹកញាប់បន្ថែមទៀតយ៉ាងណាមិញមកទល់នឹងពេលនេះมันមានភ័ស្តុតាងវិទ្យាសាស្ត្រច្បាស់លាស់ណាស់មួយដែលគ្រប់គ្រងទ្រឹស្ដីនោះទេការឆ្លើយឆ្លួរបង្ហាញថាការឆ្លងតាមរយៈការឆ្លងតាមខ្យល់តំណងជាមិនឆ្លងនៅក្នុងចំងាយឆ្ងាយនោះទេ ជាពិសេសនៅក្នុងកន្លែងខាងក្រៅដោយមិនមានការប៉ះពាល់ម្ដងហើយម្ដងទៀតហើយមិនមែនគ្រប់គ្នានៅក្នុងប្រទេសចិនសត្តាជាជែកនោះទេអ្នកប្រាប្រ omp សັບផ្សាយសង្គមជាច្រើនបានចំអកចំពោះការលើកឡើងថាមេរោគអាចនឹងធ្វើដំណើរលើអាកាសបានចម្ងាយរាប់រយម៉ៃល៍អ្នកស្រុកមួយចំនួនសង្ស័យថាអាញាធរកំពុងពិចារណាពីលទ្ធភាពដែលមេរោគនេះកំពុងត្រូវបានបញ្ជូនតាមអាកាសពីប្រទេសកូរ៉េខាងជើងទីក្រុងភូញយ៉ាងកំពុងតែជួបប្រទះ យ៉ាងពេញទំហឹងជាមួយនឹងករណីសង្ស័យថាឆ្លងជំងឺ COVID-19 ដល់តើ4លានអ្នកចាប់តាំងពីជុងខែមេសានេះបើយងតាមទីភ្នាក់ងារសារសាព័ត៌មានរដ្ឋកូរ៉េខាងជើងតំណាងមកពីអញ្ញាធិសុខាភិបាលទីក្រុងដានដុង នឹងលីនីងប្រទេសចិនបានលើកឡើងថាពួកគេមិនមានបរិមាណលម្អិតអំពីមេរោគโគវីដ -19 អាចឆ្លងតាមខ្យល់នោះទេគួរបញ្ជាក់ផងដែរថាកូរ៉េខាងជើងនិងចិនមានប្រមព្រតុលចម្ងាយ1300គីឡូម៉ែត្រនៅតំបន់ខ្លះត្រូវបានបំបីដោយទន្លេយ៉ាលូដែលមានតន្ទឹងតិចជាង1គីឡូម៉ែត្រនៅផ្នែកខ្លះនៃទីក្រុងដានដុង ទីក្រុងនេះគឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មដ៏សំខាន់សម្រាប់ប្រទេសទាំងពីរប្រហែល70%នៃពាណិជ្ជកម្មបរទេសរបស់កូរ៉េខាងជើងបានឆ្លងកាត់ទីក្រុងដានដុងមុនពេលជំងឺរាតត្បាតការដឹកជញ្ជូនតាមផ្លូវដែករវាងទីក្រុងដានដុងនិងទីក្រុងស៊ីណូជូប្រទេសកូរ៉េខាងជើងត្រូវបានផ្អាកដោយសារតែការរីករាតត្បាតជំងឺ COVID-19 ព្រមតុរទេសនីជនជាទីមេត្រីវិបត្តិនៃការឡើងថ្លៃប្រេងកំពុងតែជាអន្តិពលយ៉ាងខ្លាំងដល់បណ្ដាប្រទេសនៅជុំវិញពិភពលោកហើយជាការឆ្លើយតបទៅនឹងបញ្ហានេះដែរគឺវៀតណាមបានពិចារណាកាត់បន្ថយពន្ធលើប្រេងឥន្ធនៈដើម្បីជួយសម្រាលបន្ទុកប្រជាជនវៀតណាមពិចារណាកាត់បន្ថយពន្ធលើប្រេងឥន្ធនៈ ដើម្បីជួយសម្រាល់បន្តុកប្រជាជនរដ្ឋមន្ត្រីហេរ៉ាញ់វឌ្ឍុរបស់ប្រទេសវៀតណាមលោកហូដូចវងបានបញ្ជាក់នៅថ្ងៃពុធទី8ខែមិថុនានេះថាប្រទេសវៀតណាមកំពុងពិចារណាកាត់បន្ថយពន្ធលើប្រេងឥន្ធនៈដើម្បីជួយសម្រួលដំណ័យឲ្យស្ថិតនៅក្នុងកម្រិតមួយសមស្រប វិធានការនេះត្រូវបានរៀបចំឡើងស្របពេលដែលអតិភរណាកានឡាងខ្លាំងប៉ុន្តែនៅតែស្ថិតនៅក្នុងក្រមការគ្រប់គ្រងឱ្យផលិតកម្មអាហារនៅក្នុងស្រុកបានចំណែកមួយដ៏ធំនៅក្នុងការទប់ទល់នឹងអតិភរណាលោកវងបានប្រាប់សារភីនៅថ្ងៃពុធនេះថាការកាត់បន្ថយពន្ធទៅលើប្រេងឥន្ធនៈនឹងជួយកាត់បន្ថយការចំណាយរបស់អតិថិជនហើយដូចនេះវានឹងកាត់បន្ថយថ្លៃដើមផលិតកម្មសម្រាប់អាជីវកម្មនិងជំរុញកំណើន យ៉ាងណាមិញលោកមនបានបង្ហាញថាប៉ុនណាមួយនឹងត្រូវកាត់បន្ថយឬក៏ប៉ុន្មាននោះទេបន្ថែមពីនេះលោកបានលើកឡើងថាប្រទេសវៀតណាមដែលជាមហាអំណាចផលិតកម្មនៅក្នុងតំបន់កំពុងប្រឈមមុខទៅនឹងសម្ពាធអតិផរណាកើនឡើងដោយសារតែការពឹងផ្អែកខ្លាំងទៅលើប្រេងអន្តរជាតិសំភារៈបរិការជីនិងវត្ថុធាតុដើមដែលត្រូវនាំចូលពីបរទេសទោះយ៉ាងណាក៏ដោយលោកវុកបានអះអាងថាអតិផរណានៅតែស្ថិតក្រោមការគ្រប់គ្រងដោយតម្លៃទំនិញ ប pues you know, so ្រាក់ប្រាស់ក្នុងរយៈពេល5ខែដំបូងនៃឆ្នាំនេះកើនឡើងត្រឹមតែ2.25%ធៀបទៅនឹងឆ្នាំមុនស្របពេលដែលប្រទេសនេះកំណត់គោលដៅអត្រាអតិផរណានៅក្រោម4%សម្រាប់ឆ្នាំនេះលោកបានបញ្តថាផលិតកម្មអាហារនៅក្នុងស្រុកបានជួយប៉ះពូវសម្ពាធអតិផរណាវៀតណាមជាប្រទេសនាំចេញអង្ករធំទី3របស់ពិភពលោកបន្ទាប់ពីឥណ្ឌានិងថៃនៅក្នុងខែ মে ษาវៀតណាមបានកាត់បន្ថយការយកពន្ធប៉រិដ្ឋានចំនួនពាក់កណ្តាលលើប្រេងសាំងនិងប្រេងម៉ាស៊ូតមកត្រឹម2ពាន់ដុង នៅក្នុងមួយលីននិងប្រេងរំអិលត្រឹមតែ1000ដងនៅក្នុងមួយលីនគណៈដឹកការយុគពុនគ្រប់ប្រភេទមានប្រហែលជា30%នៃតម្លៃរុករាយរួមទាំងពុននាំចូល8%និងពុនលើតម្លៃបញ្តាម10%តែកត្តានឹងបញ្ហានេះយោងតាមអ្នកជំនាញបានដឹងថាវៀតណាមត្រូវការកាត់បន្ថយពុនលើថ្លៃសម្រាប់ផលិតផលប្រេងឥន្ធនៈនិងប្រេងដើម្បីរក្សាស្ថិរភាពទីផ្សារប្រេងនៅក្នុងស្រុកនិងធានាឲ្យមានកំណើនសេដ្ឋកិច្ចឥឡូវនេះតម្លៃជាមធ្យមនៃប្រេងឥន្ធនៈដែល ជាធៀបសំខាន់មួយសម្រាប់សេដ្ឋកិច្ចបានកើនឡើង27.26%ពីរដ ாம் ឆ្នាំនិងជិត50%ធៀបទៅនឹងឆ្នាំមុននៅក្នុងទីផ្សារក្នុងស្រុកតម្លៃអូស្មန်ក៏បានកើនឡើងជិត27%ផងដែរការពីរដ ாம் ឆ្នាំក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មនិងក្រសួងហិរញ្ញវត្ថុបានសម្ raiz ដំឡើងតម្លៃសាំងលក់រាយនៅក្នុងប្រទេសវៀតណាមដែលធ្វើឲ្យតម្លៃកើនឡើងក្នុងចន្លោះ23230ដុងស្មើនឹង1.3ដុល្លារ ដល់32,810ដងស្មើនឹង1.44ដុល្លារនៅក្នុងមួយលីនការឡើងថ្លៃយ៉ាងគំហុកនេះបណ្ដាលសម្ពាធយ៉ាងខ្លាំងដល់សេដ្ឋកិច្ចនិងជាផលប៉ះពាល់អវិជ្ជមានដល់ជីវិតរបស់ប្រជាជននិងផលិតកម្មនិងអាជីវកម្មរបស់សហគ្រាតំណាងនាយកដ្ឋានទីផ្សារក្នុងស្រុកក្រមក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន VTC News ថានៅក្នុងរចនាសម្ព័ន្ធដ៏លៃប្រែងអន្តរជាតិក្នុងប្រទេសវៀតណាមនាពេលបច្ចុប្បន្ន ពុននឹងកម្ពស់ផ្សេងផ្សេងទៀតមានប្រហែលពី30ទៅ32%ស្មើនឹង10,000ដងទៅ11,000ដងនៅក្នុងមួយលីនដូច្នេះតម្លៃប្រេងសាំងជាមធ្យមក្នុងប្រទេសវៀតណាមប្រហែលពី20,000ដងនៅក្នុងមួយលីនដោយមិនគិតពុននិងថ្លៃសេវាផ្សេងផ្សេង។ព្រមទរទេសនិច្ចុនជាទីមិត្តរដ្ឋាភិបាលថៃអនុម័តការដំនិងជួកកញ្ឆានៅផ្ទះគឺស្របច្បាប់នៅថៃ។ តែភူးកង្វល់រឿងកើកណអ្នកញៀនថ្នាំ។ដាំនិងជក់កញ្ឆានៅផ្ទះគឺស្របច្បាប់នៅថៃតែភူးកង្វល់រឿងកើកណអ្នកញៀនថ្នាំចាប់ពីថ្ងៃប្រហ័សទី9ខែមិថុនានេះប្រជាជនថៃអាចដាំកញ្ឆានៅផ្ទះរបស់ពួកគេដោយស្របច្បាប់ប៉ុន្តែចំណាត់ការនេះបានជំរុញឲ្យមាននៅការប្រយុទ្ធបារម្ភថាអាចនឹងនាំឲ្យមាននៅការកើនឡើងនៃការញៀនថ្នាំ។ តាមកងសែកថៃបាងកកពនាយឧត្តមសេនីយ៍រយអ៊ីងគីរ៉េតអគ្គស្នងការរងនគរបាលជាតិនិងជាប្រធានការិយាល័យប្រឆាំងតំណឹងគ្រឿងញៀននាយប្រទេសថៃបានមានប្រសាសន៍ថាប៉ូលីសនឹងមិនចាប់ខ្លួនជនណាដែលជក់កញ្ឆានៅផ្ទះនោះទេប៉ុន្តែប្រសិនបើពួកគេជក់កញ្ឆានៅតាមទីសាធារណៈហើយបង្កការរំខានដល់សាធរណៈជនពួកគេនឹងអាចប្រឈមមុខទៅនឹងផ្លូវច្បាប់ ជនជាតិនឹងមិនត្រូវបានចាប់ទុកថាជាឆ្នាំក៏ចាប់ចាប់ពីថ្ងៃនេះតទៅទៅពេលដែលសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលសាធារណៈដែលបានចេញផ្សាយនៅក្នុងកាសែត Royal កាលពីថ្ងៃទី9ខែកុម្ភៈចូលជាធរមានវាមានន័យថាការផលិតការនាំចូលការនាំចេញការចាយច່າຍការប្រើប្រាស់និងការកានកាប់នៅកម្ពុជានឹងមានភាពស្របច្បាប់ជាផ្លូវការ ប្រធ so ានការិយាល័យប្រឆាំងតំណឹងគ្រឿងញៀនរូបនេះបានបានដឹងថាអ្នកទោសជាង4200អ្នកដែលបានជាប់ពាក់ព័ន្ធទៅនឹងកัญชาនៅត្រូវបានដោះលែងចំណែកករណីញៀនកัญชาដែលកំពុងរងចោទក្នុងការស៊ើបអង្កេតក៏នឹងត្រូវបានរំសាយចោលផងដែរខណៈដែលដេកាចាប់ខ្លួនអ្នកប្រព្រឹត្តកัญชาនឹងត្រូវអស់សពលភាព លោកបន្តទៀតថាកញ្ឆាលែងត្រូវបានគេចាត់ទុកថាជាថ្នាំញៀនទៀតហើយប្រជាពលរដ្ឋអាចដាំវាដោយស្របច្បាប់ប៉ុន្តែពួកគេត្រូវផ្ដាល់ដំណឹងដល់អញ្ញាតធម៌មូលដ្ឋានអំពីការដាំនៅដើមកញ្ឆាក៏ប៉ុន្តែសភាក៏នឹងហាមឃាត់ការលក់កញ្ឆាដល់ស្ត្រីដែលមានផ្ទៃពោះនិងមនុស្សដែលមានអាយុក្រោម20ឆ្នាំតាមប្រពုហព័ត៌មានដដែលលោកគុំវង្សរាជិតលេខាធិការអចិន្ត្រៃយ៍របស់ក្រសួងសុខាភិបាលសាធារណៈបាននឹងដូចថាតេកតងទៅនឹងការព្រួយបារម្ភអំពីសុខភាពក្រសួងនឹងរៀបចំប្រព័ន្ធមួយដើម្បីតាមដាន លើច្បាប់ដែលបានដាល់មុខពីការប្រើប្រាស់កัญชาលើកកំណត់លោកបន្តថាក្រសួងក៏បានបង្កើតនៅគណៈកម្មាធិការទំនាក់ទំនងនៅក្នុងការប្រើប្រាស់កัญชาដឹកនាំដោយរូបលោកផ្ទាល់ដើម្បីអប់រំសាធារណជនអំពីរបៀបប្រើប្រាស់កัญชาឲ្យបានត្រឹមត្រូវសម្រាប់ផ្នែកសុខភាពឬពាណិជ្ជកម្មយ៉ាងណាមិញគណៈកម្មាធិការនេះនឹងមិនរាប់រងលើការប្រើប្រាស់កัญชาក្នុងគោលបំណងកសាន្តអរំដែលអាចនាំឲ្យមានការញៀនខ្លាំងនោះទេ តែតន្តឹងបញ្ហានេះដែរលោកផានទេពូប៉ងប៉ានណែនាំពាកគណៈកម្មាធិការតំណ ्ञ តំណងនៅក្នុងការប្រយុទ្ធកัญឆាបាននិយាយថាឱកាសនៃការញៀនកัญឆាមានកម្រិតតិាបឬប្រហែល8%បើប្រៀបធៀបជាមួយនឹងបារីនិងថេស្ជ្ជៈដែលមានជាតិអាល់កុលលោកបានបន្ថែមថាកัญឆាមានអត្ថប្រយោជន៍ច្រើនជាងផលប៉ះពាល់ដែលបង្កលើគ្រោះថ្នាក់ជាហេតុនាំឲ្យគេដកវាចេញពីបញ្ជីគ្រឿងញៀន ព <mondoNetflix> ្រឹត្តិការណ៍នេះជុំអាន CBSM News GT មិត្តិចំពោះរឿងចុងក្រោយនៅក្នុងកម្មវិធីយើងនារាត្រីនេះគឺពាក់ព័ន្ធទៅនឹងសហភាពអឺរ៉ុបបង្ខំឲ្យក្រុមហ៊ុន iPhone ប្រើនៅឆ្នាំសាក USB C នៅក្នុងឆ្នាំ2024សហភាពអឺរ៉ុបបង្ខំឲ្យក្រុមហ៊ុន iPhone ក្រោយឆ្នាំឆាក់ USB-C នៅឆ្នាំ2024សហភាពអឺរ៉ុបបានត្រ ாய் ផ្លូវសម្រាប់ smartphone ទាំងអស់ដែលតម្រូវឲ្យប្រើប្រាស់រន្ធ USB-C សម្រាប់ការសាកថ្មដោយស្របច្បាប់នេះគឺជាការផ្លាស់ប្ដូរ ដែលអាចជាការជឿក្បាលសម្រាប់ក្រុមហ៊ុន Apple ដែលទូរស័ព្ទ iPhone គឺជា smartphone តែមួយគត់ដែលមានប្រើប្រាស់ឆ្នាំងសាកប្រភេទនេះកិច្ចប្រជុំប្រៀងរបស់សហភាពអឺរ៉ុបនិងអនុវត្តចាប់ពីລະດើស្លឹកឈើជ្រុះឆ្នាំ2024សម្រាប់ smartphone ទាំងអស់ដែលបានលក់នៅក្នុងប្លុកគឺជាការសម្រេចចិត្តមួយដែលអាចជាឥទ្ធិពលយ៉ាងខ្លាំងដល់ក្រុមហ៊ុន Apple នៅពេលដែលទូរស័ព្ទ iPhone ប្រើប្រាស់រន្ធ Lightning របស់ Apple សម្រាប់ការសាកថ្មតាមខ្សែ រន្ធ USB-C ត្រូវបានណែនាំនៅក្នុងម៉ូដែល MacBook 12-inch របស់ក្រុមហ៊ុន Apple ក្នុងឆ្នាំ2015និងនៅក្នុង iPad Pro នៅចុងឆ្នាំ2018ខណៈដែល iPad ផ្សេងទៀតបានភ្ជាប់មកជាមួយរន្ធតាំងពីឆ្នាំ2020អតិថិជនរបស់ក្រុមហ៊ុន Apple មួយចំនួនមានឧបករណ៍ខ្សែរន្ធ Lightning ហើយបានសរសើរថាការក្តាប់ណែនរបស់វាដោយខ្លះត្អូញត្អែថារន្ធ USB-C រលុងតាមពេលវេលា សហភាពអឺរ៉ុបបាននិយាយថាការផ្លាស់ប្តូរច្បាប់នេះមានគោលបំណងកាត់បន្ថយការរំខានសម្រាប់អ្នកប្រើប្រាស់ក៏ដូចជាការសំណល់អេឡិចត្រូនិកព្រោះវានឹងជួយអអ្នកប្រើប្រាស់អាចប្រើប្រាស់ឆ្នាំសាជាចាស់ចាស់សម្រាប់ឧបករណ៍ថ្មីច្បាប់នេះនឹងអនុវត្តចំពោះឧបករណ៍អេឡិចត្រូនិកឆ្លាតកាត់ណូតនិងមទ្យមទាំងអស់ដែលនឹងរួមបញ្ចូលទូរស័ព្ទឆ្លាត tablet កាមេរ៉ាក្តារចុចឧបករណ៍បំពងសំឡេងកាសស្តាប់ កុំព្យូទ័រយួរដៃនឹងត្រូវកែសម្រួលឲ្យសមនឹងដំណើរការរយៈពេល40ខែបន្ទាប់ពីវាចូលជាធរមានការសម្រេចចិត្តនេះមិនទាន់ត្រូវបានអនុម័តដោយសហភាពអឺរ៉ុបនិងក្រុមប្រឹក្សាអឺរ៉ុបនៅឡើយទេប៉ុន្តែត្រូវបានគេរំពឹងថា នឹងមានលក្ខណៈពិសេសការហើយអ្នកនាំពាក្យសហភាពអឺរ៉ុបលោកអេលិកអ ագ ៊ីសសាលីបាបាននិយាយថាថ្ងៃនេះយើងបានធ្វើឲ្យឆ្នាំងសាកធម្មតាคล้ายជាការពិតនៅក្នុងទ្វីបអឺរ៉ុបអ្នកប្រើប្រាស់នៅអឺរ៉ុបមានការខកចិត្តជាយូរណាស់មកហើយជាមួយនឹងឆ្នាំងសាកជីច្រើនដែលប្រមូលផ្តុំជាមួយនឹងឧបករណ៍ថ្មីទាំងអស់ឥឡូវនេះពួកគេអាចនឹងប្រើឆ្នាំងសាកតែមួយសម្រាប់ឧបករណ៍អេលិចត្រូនិកចល័តទាំងអស់របស់ពួកគេ ប្រធានទូតរដ្ឋឯកជនជាទីមេត្រីបន្ទော်ពីលោកនេនាងបានទស្សនានូវព្រឹត្តិការណ៍សំខាន់ៗជាច្រើនដែលគណៈវិទ្យារបស់យើងបានដកស្រង់និងលើកយកមកជម្រាបជូនពេលនេះគណៈវិទ្យាក៏ឈានមកដល់ពេលវេលាដែលត្រូវបានកំណត់ហើយយើងខ្ញុំអតិថិជនអះអាងរាល់ក្ដីឆ្គងដោយចេតនាណាមួយនៅក្នុងការបដលជូននូវព្រឹត្តិការណ៍សំខាន់ៗជូនទៅកាន់លោកអ្នកនៅក្នុងគណៈវិទ្យានេះជូនពរលោកនេនាងឲ្យជួបប្រទះតែសំណាងល្អនិងសុខសវត្ថិភាពគណៈវិទ្យានេះវត្តមានរបស់ខ្ញុំបាទលីរួមជាមួយនឹងសហការីសូមអគុណសូមគោរពលា